ជម្រាបសួរទស្សនិកជនរបស់ NSU ជាទីគោរពនេះគឺជាវីដេអូដែលថតដោយកាមេរ៉ាសុវត្ថិភាពនៅក្នុងហាងលក់ចំណីសត្វមួយកន្លែងតាក់ទងទៅនឹងជនសង្ស័យចំនួន2នាក់ដែលលោកអ្នកបានទស្សនាគឺមានជនសង្ស័យចំនួន2នាក់ដោយម្នាក់ពាក់អាវខ្មៅហើយម្នាក់ទៀតពាក់អាវសបុរសដែលពាក់អាវខ្មៅជាអ្នកបើកបរម៉ូតូនឹងចូលមកខាងក្នុងហាងដើម្បីកាច់កម៉ូតូស្គប់ពីពណ៌ខ្មៅនៅក្នុងហាងលក់ចំណីសត្វនោះគឺមានម៉ូតូចំនួន3គ្រឿងខ្ញុំដូចជាមិនស្គាល់ម៉ាកទេព្រោះមើលមិនច្បាស់បាទប៉ុន្តែតែមើលច្បាស់គឺម៉ូតូស្គប់ពីហើយនិងម៉ូតូមួយទៀតដូចជាឃ្លិចហើយពណ៌សមកខាងទៀតដូចជាក្លិចដែរបងប្អូនណាអញ្ចឹងបរោះប្រាក់ខ្មៅនេះគឺគាត់បានធ្វើសកម្មភាពទៅលើម៉ូតូស្គប់ពីពណ៌ខ្មៅហើយគណៈពេលដែលគាត់កំពុងទៅធ្វើសកម្មភាពនេះគឺគាត់មើលទៅខាងក្នុងហាងដូចជាមានមនុស្សអាចថាជជែកគ្នាឬក៏បើកទ្វារអីជាដើមអញ្ចឹងទៅហើយពេលដែលគាត់ព្យាយាមកាច់ម៉ូតូកាច់កម៉ូតូគាត់បានឡើងលើម៉ូតូនេះបងប្អូនបានឃើញហើយមកស្ទួលហ្នឹងក៏គាត់ស្ទុះចេញទៅវិញទៅបាទដោយសារអាចថាមានអ្នកបើកទ្វារឬក៏ឯនៅក្នុងហាងនេះដូចអ្នកបានឃើញហើយនេះបាទនេះឃើញគាត់ស្ទុះទៅតែម្ដងដូចជាមានមនុស្សអីនៅខាងក្នុងអីចឹងទៅចឹងសូមបង្កើនការប្រុងប្រយ័ត្នឲ្យទៅតាមវីដេអូនេះគឺជាសារផ្ដាំផ្ញើមួយផងដែរបាទសូមអរគុណ